បងប្អូនហូបសេះសេះសេះជាគេដើមចេកនេះទីទៀតអឺអ៊ុកអ៊ុកយើងអាហ្នឹងអ៊ុកអ៊ុកគ្នាអ៊ុកយើងហ្នឹងអានេះសេះជាគេដើមចេកដោយសាររជាបន្លានផលបន្លែផ្លែឈើនៅព្រៃភ្នំស្រាប់ណាដើមចេកដើមចេកនិងស្លឹកចេកហើយជីហើយនឹងនឹងការ៉ុតនិងសសក់នេះមកពីខាងបងប្អូនយើងនៅទីទំនាបកដាទីទៀតជុំជុំផ្សេងផ្សេងទេណាបាទអានេះសិតតែគ្រឿងទេសដែលដែលជំនួយដល់សុខភាពដែរណាបាទមិនលេងសើចទេព្រោះខ្លួនយើងត្រូវការជីវជាតិផ្សេងផ្សេងច្រើនមិនថាប្រៃល្វីងជូរចត់ផ្អែមអីសពគ្រប់អញ្ចឹងបើយើងចូលចិត្តតែផ្អែមមួយមុខអីឬក៏ប្រៃមួយមុខក៏វាល្អដែរណាចឹងត្រូវមានចម្រោះសារជាតិរួមផ្សំផ្សេងៗដើម្បីជួយឲ្យរាងកាយយើងដំណើរការប្រកបដោយសុខភាពល្អណាចឹងនេះទឹកអីដឹងអូបាយស្នាទោសអូយមើលតំណងល្មួតប្រហែលជាងកស្តៀងកតណើបតិចទៀតឆ្ងាញ់ហ៎បាទហើយមិនលេងសើចពនាងដេកស្ដាប់ នោះយក និយាយទៀតទេ ខ្ញុំកតាខ្ញុំខ្វែនភ្នែ នេះ កហើយ ខ្វែចិត្តអស់ហ៎ញ៉ាំលេងលេងញ៉ាំលេងលេងទៅបាទ ខ្វែនភ្នែកហើយខ្ញុំជុលងើបណាស់ នេះតាប់ចំណោះដោយសារខ្លាចតែមួយងាយបានមកទៀតចេះតែថតផ្ញើបងប្អូនមើលលេងសម្រាប់ខ្លួនឯងក៏មិនអាចកំណត់ទុកមុនបានទេអញ្ចឹងណាអញ្ចឹងចេះឆ្លៀតថតលេងលេងតិចតិចទៅជាក់ស្ដែងពេលដើរតាមផ្លូវរៀងដកដង្ហើមខិះខូតហើយអត់សូវបានថតទេម្យ៉ាងខ្លាចវាឆាប់ពេញទូរស័ព្ទផងមែនសំណមែនហូយខំយកតលបានថាអាចារ្យហូបមិនអស់មកមិនអស់ចិត្តថាខ្លាចស្ទើខ្លាចពងឆ្ងាញ់ខ្វះអីចឹងទៅវាវាអត់សូវសប្បាយចិត្តទេណាអញ្ចឹងយកមកច្រើនច្រើនអរគុណសុខសប្បាយបងប្អូនតំណាងល្អ។